ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺឆាឆ្អឹងចំណីជ្រូកជូរអែមគ្រឿងផ្សំមានដូចជាឆ្អឹងចំណីជ្រូកម្នាស់ការ៉ុតខ្ទឹមបារាំងពេញប៉ោះស្លឹកខ្ទឹមគ្រឿងផ្សំមានដូចជាប្រេងខ្យងទឹកពេញប៉ោះទឹកត្រីស្ករសនិងប៊ីចេងបន្តិចទៀតនេះខ្ញុំនឹងចាប់ផ្ដើមធ្វើឲ្យបងប្អូនមើលទាំងអស់គ្នាឥឡូវបន្លែខ្ញុំបានលាងបានហាន់រួចរាល់អស់ហើយឥឡូវខ្ញុំចាប់ផ្ដើមឡើងខ្ទឹមឥឡូវខ្ញុំដាក់ខ្ទះឲ្យក្តៅហើយឥឡូវយើងចាប់ផ្ដើមដាក់ខ្លាញ់ចាក់ខ្លាញ់ចូលទៅហើយខ្លាញ់នឹងរៀងក្តៅបន្តិចខ្ញុំនឹងដាក់ខ្ទឹមបំពងយើងចាប់ផ្ដើមកូរខ្ទឹមហ្នឹងឲ្យវាឡើងក្រហមសិនឆ្លៃកូរឲ្យសំណាក់ក្រហមសិនតាមដាក់ជួយចូលបងប្អូនខ្ទឹមពងខ្ញុំនេះខ្ញុំលីងឡើងក្រហមហើយឥឡូវខ្ញុំចាប់ផ្ដើមដាក់សាច់ជ្រូកចូលចូលទៀតយ៉ាងស្អាត ឥ
ខ្ញុំដាក់đi chơi một cục đó tập một tí tiếng tròn tập rây con sòបងប្អូនមានស្ករត្នោតដាក់ស្ករត្នោតក៏បានដែរយើងទុកឲ្យវាឆ្អិនសាច់បន្តិចទៅចាំយើងដាក់បន្លែតាមក្រោយឥឡូវទុកឲ្យវាពុះសិនទៅហើយយើងកូនបន្តិចទៀតទៅសាច់ជ្រូកយើងនឹងឆ្អិនដែរឥឡូវយើងដាក់បន្លែចូលនេះយើងដាក់ការ៉ុតមួយគេព្រោះការ៉ុតក្រឆ្អិនយើងដាក់ការ៉ុតមួយគេឆ្អិនមួយកូនតិចទៀតទៅចាំការ៉ុតចិត្តឆ្អិនបានយើងថែមបន្លែតទៀតឥឡូវខ្ញុំដាក់បន្លែបន្ថែមទៀតហើយគឺខ្ទឹមបារាំងដាក់ខ្ទឹមបារាំងចូលមកហើយនឹងម្នាស់ពីបោះនៅក្រៅទីពីបោះទៅដាក់ចូលទាំងអស់វានឹងលួយចា៎ដាក់ប៉ុណ្្នឹងសិនទៅឥឡូវយើងថែមចំពោះចូលឥឡូវមកខ្ញុំបានឆ្អិនហើយបងប្អូនឥឡូវខ្ញុំដាក់ស្លឹកខ្ទឹមចូលស្លឹកខ្ទឹមចូលហើយសម្រាប់បងប្អូនភ្លក់ខាងទៅវារសជាតិយ៉ាងម៉េចបងប្អូនចូលចិត្តរបៀបម៉េចសូមបងប្អូនដាក់តាមចំណង់ចំណូលចិត្តចាស់នេះមកខ្ញុំរួចរាល់ហើយ